សមាជិកប្រសិទ្ធិ18រូបមកពីរដ្ឋ Massachusetts ជំរុញឲ្យរដ្ឋមន្ត្រីការបរទេសអាមេរិកអន្តរាគមជាមួយរដ្ឋាភិបាលកម្ពុជាដើម្បីដោះលែងកញ្ញាសេងធីរីរួមនឹងអ្នកទស្សនយោបាយផ្សេងទៀតនៅកម្ពុជានេះបើតាមលិខិតចំនួន5សន្លឹកផ្ញើចេញពីការិយាល័យលោក Edward J. McKee ទៅកាន់លោកអង់តូនី Blinken រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកក្នុងនោះសមាជិកប្រសិទ្ធិអាមេរិកខាងលើរំពឹងថាកិច្ចអន្តរាគមន៍ដោះលែងកញ្ញាសេងធីរីនិងអ្នកទស្សនយោបាយផ្សេងទៀតនឹងអាចទទួលបានផ្លែផ្កាក្នុងអាណត្តិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក្នុងលិខិតផ្ញើទៅកាន់ក្រសួងការបរទេសសហរដ្ឋអាមេរិកកាលពីថ្ងៃទី13ខែធ្នូសមាជិកប្រសិទ្ធិអាមេរិកបានលើកឡើងថាការចាប់ខ្លួនកញ្ញាសេងធីរីនិងអ្នកទស្សនយោបាយជិត60នាក់ពីសំណាក់អាជ្ញាធរកម្ពុជាគឺជាក្តីកង្វល់ដែលក្រសួងការបរទេសអាមេរិកត្រូវជជែកជាមួយរដ្ឋាភិបាលកម្ពុជាលិខិតដដែលបន្តថាការកាត់ទោសមកលើកញ្ញាសេងធីរីដោយសម្រេចឲ្យជាប់ពន្ធនាគាររយៈពេល6ឆ្នាំនិងការកាត់ទោសទៅលើសកម្មជននយោបាយផ្សេងទៀតក្រោមបទចោទរួមគំនិតក្បត់និងញុះញង់បានបង្ហាញពីភាពអយុត្តិធម៌និងភាពមិនឯករាជ្យរបស់តុលាការកម្ពុជាហើយសមាជិកប្រសិទ្ធិអាមេរិកចាត់ទុកការឃុំខ្លួនអ្នកទាំងនេះធ្វើឡើងតាមតែទំនើងចិត្តមានលក្ខណៈនយោបាយនិងបំពេញច្បាប់អន្តរជាតិក្នុងន័យនេះសមាជិកប្រសិទ្ធិអាមេរិកទាមទារឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងកញ្ញាសេងធីរីនិងអ្នកទស្សនយោបាយដទៃទៀតជាបន្ទាន់និងឥតលក្ខខណ្ឌពាក់ព័ន្ធទៅនឹងរឿងនេះលោកចិនម៉ាលីនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងយុត្តិធម៌មិនជំទាស់ការស្នើឲ្យដោះលែងអ្នកនយោបាយជាប់ទោសណាមួយឡើយក៏ប៉ុន្តែលោកថាកម្ពុជាជារដ្ឋឯករាជ្យមានរដ្ឋធម្មនុញ្ញនិងច្បាប់ជាតិដែលរដ្ឋាភិបាលគ្មានសិទ្ធិដោះលែងអ្នកទោសស្ថិតក្រោមដំណើរការនីតិវិធីច្បាប់របស់តុលាការបើតាមអ្នកនាំពាក្យខាងលើអ្នកជាប់ទោសអាចការពារក្តីបានតាមរយៈការបង្ហាញនៅភស្តុតាងនិងសក្ខីកម្មឲ្យបានត្រឹមត្រូវហើយស្របតាមច្បាប់ដែលមានចែងសម្រាប់លោកចិនម៉ាលីនកម្ពុជាមិនយកឯករាជ្យជាតិនិងអធិបតេយ្យភាពទៅប្តូរជំនួយឬទណ្ឌកម្មបរទេសដើម្បីដោះលែងអ្នកនយោបាយដែលមានទោសឡើយសូមជម្រាបថាកាលពីខែកក្កដាកន្លងទៅលោក Edward J. McKee សមាជិកប្រសិទ្ធិអាមេរិកមកពីគណៈបកប្រជាធិបតេយ្យធ្លាប់ស្នើសេចក្តីព្រាងច្បាប់មួយដោយជំរុញឲ្យរដ្ឋាភិបាលលោកហ៊ុនម៉ាណែតទទួលខុសត្រូវចំពោះសកម្មភាពរំលោភសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសមាជិកប្រសិទ្ធិរូបនេះក៏ស្នើឲ្យដាក់ទណ្ឌកម្មលើមន្ត្រីរបស់រាជរដ្ឋាភិបាលកម្ពុជាដោយធ្វើការបង្កកទ្រព្យសម្បត្តិដែលពួកគេមាននៅសហរដ្ឋអាមេរិកនឹងហាមឃាត់ទឹកតិការមិនឲ្យចូលសហរដ្ឋអាមេរិកជាដើម